អភិបាលខេត្តប្រវេហៀជួបសម្ដែងសណ្ឋានជាមួយអ្នកសារព័ត៌មានដែលកំពុងបំពេញការងារលើវិស័យព័ត៌មានក្នុងខេត្តដើម្បីបង្កើនការសិក្ខាសាស្ត្រស្ណ្ឋាននិងយល់ចិត្តគ្នារវាងរដ្ឋបាលខេត្តនឹងវិស័យព័ត៌មានក្នុងខេត្តនាថ្ងៃទី9ខែ মে សាឆ្នាំ2024ឯកឧត្តមគឹមរទ្ធីអភិបាលនៃគណៈអភិបាលខេត្តប្រវេហៀបានអញ្ជើញជួបសម្ដែងសណ្ឋានជាមួយអ្នកសារព័ត៌មានដែលកំពុងបំពេញការងារលើវិស័យព័ត៌មានក្នុងភូមិសាស្រ្តខេត្តប្រមាណជាង30នាក់ បានដឹកចំឡាយនៅក្នុងបរិវេណមន្ទីរព័ត៌មានខេត្តប្រវៀហៀពិធីនេះក៏មានការអញ្ជើញចូលរួមពីសํานាក់អភិបាលរងខេត្តកងកម្លាំងទាំង3ថ្នាក់ដឹកនាំមន្ទីរអង្គភាពជុំវិញខេត្តអភិបាលក្រុងស្រុកប្រធានអនុប្រធានមន្ទីរយុติធ្ធការមន្ត្រីកិច្ចសន្យានាយកមន្ទីរព័ត៌មានខេត្តព្រមទាំងបងប្អូនអ្នកសាព័ត៌មានជាច្រើនរុក ក្នុងឱកាសនោះឯកឧត្តមគឹមលទ្ធិអភិបាលខេត្តបានមានប្រសាសន៍ថាអ្នកសាព័ត៌មានបានដ ᅡ ទូរិទ្យាយ៉ាងសំខាន់ក្នុងការឆ្លកបញ្ចាំងអំពីត َت ធភាពនៃសង្គមកាអភិវឌ្ឍសកម្មភាពរបស់មន្ត្រីរាជការក៏ដូចជានាំសារពីសក្ដិទុកបញ្ហាអវិជ្ជមាននានាដែលកើតមានឡើងនៅក្នុងភូមិសាស្ត្រខេត្ត នឹងដំណើរការចាំបាច់របស់ប្រជាពលរដ្ឋមករដ្ឋាភិបាលអញ្ញាធមូលដ្ឋាននិងសម្បត្តិกิจពពន់ដើម្បីរោគដំណោះស្រាយមិនតែប៉ុណ្ណោះអ្នកសារព័ត៌មានក៏ជាស្ពានจำลองមួយដើម្បីពំនុំគោលនយោបាយរបស់រដ្ឋាភិបាលធ្វើការផ្សព្វផ្សាយឲបានទូលំទូលាយដល់ប្រជាពលរដ្ឋ ឯកឧត្តមបន្តទៀតថាការជួបជុំនាថ្ងៃនេះគឺធ្វើឡើងក្នុងឱកាសអបអរសាទរពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរហើយក៏ជាការជួបជុំគ្នាបង្ហើយអំពីមនោសញ្ចេតនាស្រឡាញ់រាប់អានរវាងអាញាធរនិងបងប្អូនអ្នកសារព័ត៌មានយើងដើម្បីបង្កើនភាពស្និទ្ធស្នាលរវាងរដ្ឋបាលខេត្តនិងអ្នកសារព័ត៌មានក្នុងខេត្តផងដែរ តំណតមគ្រេនេះឯកឧត្តមកបាថ្លាក់អំណរគុណដល់អ្នកសាព័ត៌មានក្នុងខេត្តទាំងអស់ដែលបានបំពេញតួនាទីរបស់ខ្លួនជាស្ពិនចំឡងព័ត៌មានប្រកបដោយវិជ្ជាជីវៈត្រឹមត្រូវនិងជួយការលម្អនៅសកម្មភាពអសកម្មមួយចំនួនដែលកើតមានឡើងក្នុងមូលដ្ឋានខេត្តនិងបានជួយផ្សព្វផ្សាយព័ត៌មានអំពីវឌ្ឍនភាពនៃការអភិវឌ្ឍខេត្តព្រមទាំងសកម្មភាពការងាររបស់មន្ត្រីដឹកការថ្នាក់ដឹកនាំមន្ត្រីអង្គភាពជំនាញខេត្តឲ្យប្រជាពលរដ្ឋទូទៅបានដឹង បានរួមគ្នាជួយរិះគន់ក្នុងនៃស្ថាប័នាដើម្បីចូលរួមក្នុងការកសាងអភិវឌ្ឍខេត្តឲ្យកាន់តែមានភាពរីចចម្រើនឡើងថែមទៀតជាមួយគ្នានេះឯកឧត្តមក៏បានថ្លែងថានឹងបន្តពង្រឹងមិត្តភាពទំនាក់ទំនងល្អរវាងអ្នកសាព័ត៌មានជាមួយរដ្ឋបាលខេត្តអ្នកសាព័ត៌មានជាមួយមន្ត្រីអង្គភាពអ្នកសាព័ត៌មានជាមួយរដ្ឋបាលក្រុងស្រុកនិងអ្នកសាព័ត៌មានជាមួយខុមសង្កាត់ក្នុងខេត្តគូបានបញ្ជាក់ជូនថាគិតត្រឹមដើមឆ្នាំ2024នេះប្រព័ន្ធផ្សព្វផ្សាយក្នុងខេត្តមានស្ថានីយវិទ្យុចំនួន4និងទូរទស្សន៍សាខាចំនួន1 នឹងត្រួតទស្សាយបន្តមួយស្ថានីអ្នកសាព័ត៌មានបានចុះបញ្ជីប្រចាំឆ្នាំក្នុងខេត្តមានចំនួន35រុកមកពី21អង្គភាពក្នុងនោះមានកិច្ចតម្ពល់8អង្គភាពត្រួតទស្សន៍12អង្គភាពនិងកសិកម្ម1អង្គភាព